គៀនគៀនហ្នឹងអត់អីបងអត់អត់ខ្លាំងណាស់ព្រោះបាទបាទនេះជាទស្សនវិជ្ជាប្រជាពលរដ្ឋធ្វើអន្តរាគមចោលមានដុំថ្មមានដបសាំងទៅលើសមត្ថកម្លាំងសមត្ថកិច្ចបាទនេះជាទស្សនវិជ្ជាបាទនេះជាទស្សនវិជ្ជាបងប្អូនប្រជាពលរដ្ឋគប់ដបសាំងហើយនឹងដបប្រេងអូប្រិយមិត្តដបសាំងដបប្រេងធ្លាក់មកលើរូបខ្ញុំច្រើនណាប្រិយមិត្តនេះអូបាទកម្លាំងសមត្ថកិច្ចគាត់ធ្វើការដកថយទៅហើយក្នុងគណៈពេលនេះកម្លាំងសមត្ថកិច្ចធ្វើការដកថយហើយបាទបាទកម្លាំងសមត្ថកិច្ចគាត់ធ្វើការដកថយហើយអូនអូនបាទចូលដល់ក្នុងពេលអូនបាទនេះជាទស្សនវិជ្ជាបាទអូនណាបាទចូលទៅមុខពេលអូនបាទនេះជាទស្សនវិជ្ជាបងប្អូនជាប្រជាអន្តរជាតិហើយគាត់ចោលនេះដបសាំងបានឆេះចាប់ដល់ចាប់កុំឲ្យថៃអស់គាត់ឆេះហើយតែនេះមកលុបទៅអត់ស្អីដែលចាប់ជាតិជនដែលអត់មានស្អីឡើយគាត់បាទនេះជាទស្សនវិជ្ជាមួយកាត់ឡើងនៅភូមិកុកគីស្រុកបៃណុខាត់ប្រសេនុបាទសូមតាមដានទាំងអស់គ្នារត់បងរត់
បាទនេះគឺទឹកភាពបងយកវិញគប់តាមប្លុកផង
បាទតែតបាទទស្សនវិជ្ជានេះដែលធ្វើការផ្ទុះចោលនឹងបងប្អូនប្រជាពលរដ្ឋបានចោលដុំថ្មខាងបងសមត្ថកិច្ចគាត់បានផ្ទុះអាវុធឡើងទៅលើចំនួន2គ្រាប់ដើម្បីសូមឲ្យប្រជាពលរដ្ឋឈប់ធ្វើអន្តរាគមដើម្បីសម្រួលគ្នាតាមនីតិវិធីប៉ុន្តែក្នុងគណៈពេលនេះដែរបងប្អូនប្រជាពលរដ្ឋក៏បានផ្អាកនឹងការចោលដូចជាដុំថ្មដបសាំងដំបងហើយនៅក្នុងគណៈពេលនេះស្ងាត់ទៅវិញហើយបាទបានទឹកពេលសកកម្មហ៎ឬបើខ້ອຍមុនគេចឹងមកវិញលឺហ្នឹងណាទៅណាទៅណាទៅស្អាតអត់ទេណាដៃសាំងប្រាប់ពីទៅទូបិទកាក់មានបាទក្នុងគណៈពេលនេះដែរខ្ញុំមើលទៅបន្លំដល់អ្នកខ្សែទៅខ្សែបាទក្នុងគណៈពេលនេះដែរក្រុមការងារ VD7 ទាំងខ្ញុំសូមធ្វើបិទការកាលៃនៅពេលនេះបាទសូមអរគុណបាទបើមានសកម្មភាពអ្វីកើតឡើងទៀតគេហទំព័រ VD7 យើងខ្ញុំនឹងធ្វើការឡាយបន្តទៀតដើម្បីចែកជូនប្រិយមិត្តបងប្អូននិយមតាមដានគេហទំព័រ VD7 ញូក្នុងបាទសូមជំរាបលាសូមអរគុណច្រើន